នឹងអូនខ្ញុំគិតថាខ្ញុំជាបេះដូងនេះក្នុងទី1ហើយពួកឲ្យក្នុងទី1ចូលច្រើនដែរអូនហូរតមកហើយមកខ្វាក់មកខ្វាក់ហើយចាំមើលតមើលក្នុងទី2អស់នេះមកខ្វាក់មកក្នុងទី2តើមិនអ្នកឆ្ងាយវាតែជិះម្ដងម៉ោងម៉ោងយក3ឈៀងទូចហ្នឹងយកនេះអត់ខ្វាយទៀតចោលចូលមកជាត្រីចូលឡើងចាប់ទឹកយកទី2ហើយណៃសុតត្រូវត្រូវជាមិញគុនគុនណាស់ចាំមើល